បងប្រុសថាស្រឡាញ់យូរហើយប្រភេទដ្រូនកសិកម្មនេះហើយឃើញគេប្រើប្រាស់គឺថាតំណងខ្លាំងមែនតើឥឡូវនេះមានឱកាសគឺថាទិញយកជាឈុតផ្ទាល់តែម្ដងសួស្តីពុកម៉ែបងប្អូនថ្ងៃនេះដែរក្រុមការងារខាងដ្រូនកសិកម្មខ្មែរ PLC បានធ្វើការដឹកដ្រូនជូនអតិថិជនដែលបងប្រុសគាត់នៅខាងខេត្តពោធិ៍សាត់ហើយគាត់បានប្រាខាងក្រុមការងារថាគាត់ស្រឡាញ់ប្រភេទដ្រូនកសិកម្មនេះយូរហើយឥឡូវនេះគាត់មានឱកាសគឺថាគាត់ទិញភ្លាមភ្លាមផ្ទាល់តែម្ដងនៅពេលដែលគាត់តាក់ទងមកគឺថាក្រុមការងារថាបងឥឡូវបើបងចង់ឃើញខាងបងអូននឹងធ្វើការ demo ជូនបងប្រុសថាមិនបាច់ទេយកមកគឺថាទិញភ្លាមភ្លាមតែម្ដងមិនបាច់ចាំយូរដូច្នេះក្រុមការងារគឺថាដឹកជញ្ជូនឲ្យបងដល់ផ្ទះភ្លាមភ្លាមតចិត្តតែម្ដងរហ័សតែម្ដងអញ្ចឹងដ្រូនរបស់បងប្រុសគឺជាប្រភេទដ្រូន model T25P ដែលមានចំណុះធុងទឹករហូតដល់20លីត្រដែលជួយសម្រួលខ្លាំងមែនទែននៅក្នុងការបាញ់ថ្នាំសម្រាប់បងប្រុសហើយបងប្រុសបានធ្វើការទិញនៅក្នុងជា set ក្នុងនោះដែរមានម៉ាស៊ីនភ្លើងក៏ដូចជាថ្ម3គ្រាប់ដែលជំនួយទៅដល់ការធ្វើការរបស់បងប្រុសនៅក្នុងការបាញ់ថ្នាំដើម្បីធ្វើការប្រើប្រាស់ក៏ដូចជាថ្មអីហ្នឹងគឺអាចធ្វើការប្រើប្រាស់ឆ្លាស់គ្នាទៅវិញទៅមកបានជាមួយនឹងម៉ាស៊ីនភ្លើងដែលជួយសម្រួលការងារបងប្រុសឲ្យបានឆាប់រហ័សលឿនមួយកម្រិតថែមទៀតហើយដូចពុកម៉ែបងប្អូនបានឃើញដ្រូនរបស់បងគឺថាថ្មីជ្រើងស្រឡាងតែម្ដងគឺថាអាចលិតបានខ្លាញ់កោហើយសូម្បីតែអប់តេលេក៏ដូចជាតេលេហ្នឹងគឺថាថ្មីស្រឡាងតែម្ដងហើយយើងធ្វើការដឹកជញ្ជូនឲ្យបងប្រុសហើយធ្វើការ activate នៅមុខបងប្រុសផ្ទាល់ផ្ទាល់តែម្ដងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការចង់បានដ្រូនកសិកម្មសម្រាប់យកទៅបាញ់ថ្នាំព្រោះស្រូវឬមួយក៏ធ្វើកសិកម្មផ្សេងៗទៅលើស្រែចម្ការកុំភ្លេចតាក់ទងមកខាងដ្រូនកសិកម្មខ្មែរ PLC បានដោយសារតែយើងមានលក់នៅប្រភេទដ្រូនគ្រប់ប្រភេទហើយបើសិនជាពុកម៉ែបងប្អូនមានតម្រូវការក៏ដូចជាចង់សាកសួរព័ត៌មានផ្សេងៗអាចតាក់ទងក៏ដូចជាតំណតំណងសាកសួរតាមរយៈ page ដ្រូនកសិកម្មខ្មែរ PLC បានឬមួយក៏លេខទូរស័ព្ទដែលប្អូនដាក់នៅខាងក្នុងវីដេអូមួយនេះអរគុណពុកម៉ែបងប្អូនសម្រាប់ការទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយ។